អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងស្រីតូចច្រឡឹងយូរីជាមួយថាកែភោជនីយដ្ឋាន Happy Palace មានទំនាក់ទំនងអ្វីនឹងគ្នាចាតាមរយៈរូបភាពយើងឃើញថាពួកគាត់ពិតជាជិតស្និទ្ធនឹងគ្នាមែនទែនឥឡូវនេះយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាតារាចម្រៀងរៀងតូចច្រឡឹងចង្កេះអង្ក្រងនិងចូលចិត្តនិយមថតរូបលេងស្ទីលខ្ជូតខ្ជូតកញ្ញាយូរីបានចេញមកបកស្រាយពីទំនាក់ទំនងរបស់ខ្លួនជាមួយនឹងថៅកែភោជនីយដ្ឋាន Happy Palace តន្ត្រីនិង KTV ដែលល្បីនៅម្ដុំភ្នំពេញថ្មីនោះថាគ្រាន់តែជាអ្នករាប់អានគ្នាប្រៀបបាននឹងបងប្រុសបង្កើនការបកស្រាយពេលនេះគឺបន្ទាប់ពីពេលថ្មីថ្មីនេះមានសារព័ត៌មានមួយចំនួនបានចុះផ្សាយថាតារាស្រីរូបនេះកំពុងបង្កាត់ភ្លើងស្នេហ៍ជាមួយថៅកែហាងខាងលើដោយសារតែឃើញបណ្ដើរគ្នាចូលរួមកម្មវិធីផ្សេងផ្សេងដោយលលោកញីឈ្មោលតាមរយៈបទសម្ភាសន៍មួយបានឲ្យដឹងថាខ្ញុំមិនមែនអ្វីត្រូវលាក់បាំងទេប្រសិនបើខ្ញុំមានគូកំណានចិនឬប្តីមានអីត្រូវលាក់បាំងសោះព្រោះអីវាគឺជារឿងធម្មជាតិណាមួយពេលយើងមានចឹងទៅគេជួយអបអរយើងដែរអត់មានអីត្រូវលាក់ទស្សនិកជនទេប៉ុន្តែនេះពួកខ្ញុំរាប់អានគ្នាធម្មតាបងនេះគាត់ចរិតល្អនិស័យល្អអញ្ចឹងទៅខ្ញុំឧស្សាហ៍ដើរទៅណាមកណាជាមួយគាត់មានការងារអីត្រូវពិភាក្សាគាត់ជាមនុស្សដែលខ្ញុំអាចពិភាក្សាបានគ្រប់ពេលកញ្ញាយូរីបានសំណូមពរទៅសារព័ត៌មានដែលបានចុះផ្សាយទាំងមិនទាន់បានសូមសម្ភារពីនាងយ៉ាងដូចនេះថាសូមបងបងសារព័ត៌មានទាំងអស់ឈប់យល់ច្រឡំទៅពេលបងបងសារព័ត៌មានចង់ដឹងអំពីយូរីអាចខលសម្ភារបានព្រោះអីខ្ញុំអត់កំណាញ់ក្នុងការផ្ដាល់បទសម្ភារទេដោយឡែកងាកមកម្ចាស់ភោជនីយដ្ឋាន Happy Palace វិញក៏បានប្រាប់ឲ្យដឹងដែរថាលោកមិនមានទំនាក់ទំនងអ្វីជាមួយកញ្ញាយូរីទេព្រោះតែកន្លងទៅយូរីធ្លាប់មកធ្វើកម្មវិធីខួបកំណើតនៅហាងរបស់លោកដែលមានមហាជនស្គាល់ច្រើនដូច្នេះខាងសារព័ត៌មានក៏ចេះតែយកទៅផ្សាយដោយភ្ជាប់ជាមួយរូបលោកនិងយូរីនៅហាងភោជនីយដ្ឋានកាហ្វេ២អ្នកជាដើមតាមពិតការជួបគ្នានេះគឺដើម្បីពិភាក្សារឿងជំនួញរៀងរៀងខ្លួនព្រោះថាកញ្ញាយូរីបង្កើតសាលាជំនាញកែសម្ផស្សដែលមានគ្រូមកពីកូរ៉េនិងមាននាំចូលផលិតផលសម្រាប់ពីកូរ៉េដូច្នេះត្រូវពិភាក្សាជាមួយគ្នាដើម្បីរកទីផ្សារដោយឡែកចំពោះទំនាក់ទំនងលើពីនេះគឺមិនមានទេគួរជំរាបថាក្រៅពីការងារសិល្បៈដែលកំពុងមានទីផ្សារខ្លាំងរូបពេលទំនេរគ្មានត្រូវចុះទៅច្រៀងតាមខែសឹងរាល់ថ្ងៃហើយនោះកញ្ញាយូរីបានបន្ថែមមុខរបរផ្ទាល់ខ្លួនជាច្រើនទៀតក្នុងនោះនាងបានបង្ហើបថាតើបតែបើកសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈផ្នែកកែសម្ផស្សមួយកន្លែងនៅម្ដុំច្រមុះជ្រូកស្ទឹងមានជ័យមានឈ្មោះថាអឺផ្លាស់ហើយនឹងរៀបចំនាំចូលផលិតផលថែរក្សាសម្រាប់ពីប្រទេសកូរ៉េមកចែកចាយនៅកម្ពុជាផងដែរ